មន្ត្រីជាន់ខ្ពស់អតីតគណៈបកសង្គរជាតិដែលកំពុងរស់នៅការប្រទេសចាត់តុកការបង្កើតគណៈកម្មការរៀបចំអង្គធនធានដង្ហែទៅវត្តថ្មីក្រោមគឺជានយោបាយប្រជាពិភពថ្កដែលរដ្ឋាភិបាលរៀបចំគណៈកម្មការដើម្បី ការរៀបចំដង្ហែអង្គឋានធានទៅវត្តខ្មែរក្រុងនេះគឺជារឿងល្អហើយក៏ប៉ុន្តែខ្ញុំយល់ថាការរៀបចំអង្គឋានធាននេះក្រំតែជានយោបាយប្រជាធិបតេយ្យច្រើនជាងព្រោះរដ្ឋាភិបាលចង់មកវាយការចាប់អារម្មណ៍របស់បងប្អូនខ្មែរយើងដែលទៀងទីឲ្យរដ្ឋាភិបាលដកខ្លួនពីគម្រោងអភិវឌ្ឍន៍ត្រីកោន CLV ដែលការដកខ្លួនចេញពី CLV នេះមិនតាន់ចូលជាធរមាននឡាយហើយមួយទៀតដោយសារតែរដ្ឋាភិបាលរងការិគុណពីការរបស់មគលព្រំដែលនោះធ្វើឲ្យបាត់ដីខ្មែរយើងទៅខាងយូន ករិខុនបញ្ហាអន្តរប្រវេសដែលមានជំនឿទៅវៀតណាមរាប់មឺនអ្នកនៅកំពុងរងនូវការច្បាប់នៅកម្ពុជាដូច្នេះហើយយើងយកថាការរៀបចំអង្គឋាននេះតាំងតាំងតែជានយោបាយប្រជាប្រធមទេព្រោះកន្លងមកនេះគេមិនដែរឃើញប្រតិបត្តិការខ្វាយខ្វល់ពីបងប្អូនផ្នែកក្រៅឬក៏សុខទុក្ខរបស់បងប្អូនផ្នែកក្រៅទេបាទដូចដែលបងប្អូនបានមើលនៅវីដេអូខាងលើហើយតើបងប្អូនយល់ចំណាចំពោះលោកអ៊ុំសំអាតដែលជាត័យតៈនយោបាយនៃគណៈបកប្រចាំរូប ពីកាលមកឃើញមកខ្ញុំខ្ញុំឃើញថាគាត់ជាអ្នកនយោបាយដែលមានចិត្តគ្ងិតទាំងអលហឹងសានិយមសម្រាប់ខ្ញុំខ្ញុំចង់លើកចំណុចមួយចំនួនជំរាបជូនបងប្អូនទី1ការបំងទៅគណៈទៀនដែលនឹងហែទៅកម្មវិជាក្រមនៅពេលខាងមុខឆាប់ឆាប់នេះសម្ដេចបានមានប្រសាសន៍ហើយថាផ្លែលើផ្លែក្រោមផ្លែកណ្ដាលគឺជាផ្លែតែមួយនេះសောបញ្ជាអំពីទឹកចិត្តស្នេហាជាតិ នឹងការគិតគូររបស់សម្ដេចចំពោះប្រជាជនខ្មែរយើងទាំងមូលទាំងឡងមិនថានៅក្រោមការគ្រប់គ្រងរបស់វៀតណាមឬក៏នៅក្រោមការគ្រប់គ្រងរបស់ថៃទេទី2អឺសម្ដេចបានប្រកាសដែរថាឲ្យក្រុមគណៈបកយោបាយទាំងអស់អ្នកនយោបាយទាំងអស់ទោះមាននានាប័យកដហើយគឺយើងអាចចូលរួមដល់គ្នាដើម្បីធ្វើបොនធ្វើទៀននិងដើម្បីធ្វើយានាឲ្យមានការឯកភាពជាតិជាមួយជាធ្លុងមួយ រាជជំនុំទីបាទដែលខ្ញុំចក់អារម្មណ៍ជាងគេគឺម្ដងធំរបស់សម្ដេចគឺសម្ដេចមានបំណងចង់ទៅធ្វើបុនតខិននេះតាំងពី14ឆ្នាំមុនម្លេះប៉ុន្តែដោយសារកលតស័កមិនបានយល់ផលសម្ដេចដោយនៅពេលនេះដែលមានអំណាចអំណោយផលគឺសម្ដេចបានរៀបចំបុនតខិននេះខ្ញុំគិតថាការរៀបចំបុនតខិននេះទីនទៅឯផ្នែកកំពជាក្រោមដែលដូចដើមកំណត់ដហើយ សម្ដេចក៏ដូចជាសម្ដេចម៉ែគឺជាគំនិតដ៏ល្អជាការឆ្លុបបញ្ចាំងអំពីទឹកចិត្តស្នាជាតិរបស់ថ្នាក់ដឹកនាំហើយការដែលធ្វើបែបនេះគឺធ្វើឲ្យប្រជាជនខ្មែរបាទគឺមានការសប្បាយចិត្តទាំងអ្នកស្នាជាតិព្រមទាំងប្រជាជនខ្មែរទាំងអស់ទាំងមូលទាំងខ្មែរលើខ្មែរក្រោមគឺគាត់មានការរំភើបចំពោះទឹកចិត្តរបស់ថ្នាក់ដឹកនាំខ្មែរកាណាររបស់យើងដែលនៅតែមានការក្តីកោះចំពោះជាតិសាសន៍របស់យើងមិនថាជាតិសាសន៍យើងនៅទីណាទេ អញ្ចឹងតើការលើកឡើងរបស់លោកអ៊ុំសំអាតពិតដែរឬអត់ខ្ញុំសូមឲ្យបងប្អូនមេត្តាពិចារណាទាំងអស់គ្នាចំពោះការលើកឡើងរបស់គាត់ហើយកន្លងមកបងប្អូនបានដឹងហើយតើនយោបាយរបស់លោកអ៊ុំសំអាតដែលជាកូនចៅរបស់លោកសំស៊ីមានចរិតលក្ខណៈបែបណាខ្ញុំសូមលើកឡើង៣ចំណុចទី1គឺជាអ្នកនយោបាយហិង្សានិយមនិងចងពៀនិយមបងប្អូនបានដឹងហើយលោកគាត់ក៏ដូចជាលោកសំស៊ីធ្វើនយោបាយ គ <laughs> ឺមិនបានដំកល់ផលបញ្ញាជាតិជំុំនោះទេគឺឲ្យតែអ្នកណាស់ដែលមិនត្រូវនឹងគាត់សម្ដីតែកូនចៅរបស់គាត់ដល់តៃតាហើយលេងទៅជាមួយនឹងគាត់ក៏គាត់ចងពាជាបតិចនឹងធ្វើការបើសិនជា Facebook វិញប្លុកចោលតែម្ដងបាទទី2ជាអ្នកប្រឆាំងសំបីផលបញ្ញាជាតិរឿងបុណ្ឌិតនេះគឺជាឧទាហរណ៍សម្រាប់ក្រៅពីរឿងប្រជាជននៅដាច់ជោដែលធ្វើឡើងដើម្បីផលបញ្ញាជាតិ ក៏អ្នកនយោបាយរូបនេះក៏គាត់ប្រឆាំងដែរទី3គឺអ្នកធ្វើឲ្យសង្គមបែកបាក់បាទនយោបាយកណារយើងមិនបានតម្កល់ផលប្រយោជន៍ធំយើងប្រឆាំងគ្រប់ទម្រង់ពីទាំងអស់សម្រាប់តែផលប្រយោជន៍ជាតិអញ្ចឹងតើគេនៅបង្កើតអ្នកគ្រប់ត្រួតបែបណាបងប្អូនអាចដឹងហើយបើសិនបើគាត់ជាអ្នកនយោបាយចង់ពីនិយមផឹងសារនិយមគាត់នឹងអាចបង្កើតអ្នកគ្រប់ត្រួតដែលមានចរិតបាក់ដូចគ្នាឧទាហរណ៍ដូចជាគណៈ សម្ព័ន្ធដើម្បីជាផ្ទៃតើគាត់បង្កើតអ្នកគមត្រួតយ៉ាងបែបណាបើមេដឹកនាំបែបណាគឺអ្នកគមត្រួតគឺបែបហ្នឹងហើយដូច្នេះហើយរូបគាត់ដែលជាអ្នកនយោបាយតាំងពីនេះគឺជាអ្នកជ្រោមម្ចាំងនៃអ្នកនយោបាយហិង្សានិយមដែលនាំសង្គមមានការបែកបាក់ខ្ញុំសូមឲ្យបងប្អូនមេត្តាពិចារណាតោះចំពោះការលើកឡើងរបស់គាត់វីដេអូនេះខ្ញុំមិនមែនធ្វើឡើងដើម្បីអឺប្រឆាំងនឹងរូបគាត់ទេបន្តែខ្ញុំគិតថាបើខ្ញុំមិននិយាយមិនបានវាសាតែការធ្វើទៅខាងនយោបាយនេះ សមាគមប្រុសខ្ញុំតនក្នុងសមាគមក្រមការងារ១03យើងស្មៃចិត្តហើយយើងគ្រប់ត្រព្រោះព្រោះវិជាសិកាមភាពនៃការគ្រប់គ្រងជាតិវិជាសិកាមភាពនៃបញ្ជាថាខ្មែឆ្ល ্লাই ខ្មែគ្រប់និននៃការទាំងអស់ដើម្បីផពយោជិតមិនមែនធ្វើដើម្បីផពយោតបុគ្គលណាមួយឡើយហើយជាអំពើល្អនៃការធ្វើបន់ធ្វើទីនថែមទៀតផងបាទសូមអរគុណ